ផ្នែកទី3អំពីអនុភាពនៃការលែងលះគ្នាមាត្រា69ការលែងលះគ្នារំសាយអនុភាពអាពាហ៍ពិពាហ៍ចាប់តាំងពីថ្ងៃដែលការលែងលះគ្នានោះទៅជាស្ថាពរមាត្រា70ក្នុងករណីនៃការលែងលះគ្នាទ្រព្យសម្បត្តិត្រូវបែងចែកទៅតាមការព្រមព្រៀងនៃភាគីទាំងសងខាងបើគ្មានការព្រមព្រៀងសហព័ន្ធម្នាក់ៗត្រូវយកតែទ្រព្យសម្បត្តិផ្ទាល់ខ្លួនដែលមានមុនរៀបអាពាហ៍ពិពាហ៍និងទ្រព្យសម្បត្តិដែលខ្លួនបានទទួលជាមិត្តកក្តីជាអំណោយក្តីជាអច្ឆយទានក្តីក្នុងរយៈមានចំណងអាពាហ៍ពិពាហ៍ប៉ុណ្ណោះក្រៅពីនេះសហព័ន្ធម្នាក់ៗមានសិទ្ធិត្រូវបានទ្រព្យសម្បត្តិរួមពាក់កណ្ដាលម្នាក់ប៉ុន្តែក្នុងករណីពិសេសនិងតាមសំណើរបស់សហព័ន្ធណាមួយតុលាការប្រជាជនអាចសម្រេចសេចក្តីចែកទ្រព្យសម្បត្តិរួមផ្សេងពីគោលការណ៍ខាងលើបានដោយគិតទៅដល់ផលប្រយោជន៍របស់កូននិងផលិតកម្មការងារនៃគេហកិច្ចត្រូវចាត់ទុកជាមានតម្លៃស្មើនឹងការងារផលិតកម្មមាត្រា71ប្រសិនបើទ្រព្យសម្បត្តិផ្ទាល់របស់សហព័ន្ធម្នាក់ត្រូវសហព័ន្ធម្នាក់ទៀតបំផ្លាញសហព័ន្ធនេះត្រូវតែសងតម្លៃទ្រព្យនោះវិញមាត្រា72សារក្រមដែលកាត់ឲ្យប្តីប្រពន្ធលែងលះគ្នានោះត្រូវសម្រេចអំពីអំណាចវិបាកដែលត្រូវប្រគល់ឲ្យទៅឪពុកឬទៅម្ដាយហើយមិនត្រូវសម្រេចអំពីការប្រស្រ័យទាក់ទងរវាងឪពុកម្ដាយនិងកូននោះផងមាត្រា73ដើម្បីផលប្រយោជន៍របស់កូនការឲ្យភាគីណាមួយរក្សាកូនត្រូវសម្រេចតាមការយល់ព្រមនៃប្តីប្រពន្ធដែលលែងលះគ្នានោះតាមគោលការណ៍កូនដែលនៅឱដោះត្រូវឲ្យទៅម្ដាយរក្សាក្នុងករណីដែលគូភាគីទាំងសងខាងមិនឯកភាពគ្នាលើការរក្សាកូនតុលាការប្រជាជនត្រូវសម្រេចមាត្រា74ឪពុកឬម្ដាយដែលលែងលះគ្នាត្រូវជួយផ្គត់ផ្គង់ជួយបីបាច់រក្សាជួយផ្ដល់សហុយអប់រំនិងរៀនសូត្រដល់កូនតាមលទ្ធភាពរបស់ខ្លួនកម្រិតអាហារកិច្ចដែលត្រូវឲ្យទៅកូនត្រូវសម្រេចតាមការព្រមព្រៀងនៃសហព័ន្ធដែលលែងលះគ្នាក្នុងករណីដែលគូភាគីទាំងសងខាងមិនឯកភាពគ្នាតុលាការប្រជាជនត្រូវសម្រេចដោយផ្អែកទៅតាមលទ្ធភាពរបស់សហព័ន្ធម្នាក់ៗអាហារកិច្ចត្រូវផ្ដល់ឲ្យកូនរហូតដល់កូនមាននីតិភាពមាត្រា75ភាគីដែលមិនបានរក្សាកូនមានសិទ្ធិទៅសួរសុខទុក្ខកូនភាគីដែលទទួលសិទ្ធិរក្សាកូនត្រូវបង្កលក្ខណៈងាយស្រួលគ្រប់បែបយ៉ាងដល់ភាគីម្ខាងទៀតភាគីដែលមិនបានរក្សាកូនមានសិទ្ធិប្តឹងទៅតុលាការប្រជាជនគ្រប់ពេលវេលាឲ្យដកសិទ្ធិរក្សាកូនពីភាគីម្ខាងនោះបានបើមានការប៉ះពាល់ដល់ផលប្រយោជន៍របស់កូនមាត្រា76ក្នុងករណីលែងលះគ្នាភាគីដែលគ្មានកំហុសហើយខ្វះខាតអាចស្នើសុំអាហារកិច្ចពីភាគីម្ខាងទៀតបានភាគីខាងក្រោយនេះត្រូវតែជួយឧបត្ថម្ភទៅតាមលទ្ធភាពរបស់ខ្លួនកម្រិតអាហារកិច្ចត្រូវសម្រេចតាមការយល់ព្រមរបស់គូភាគីទាំងសងខាងក្នុងករណីដែលគូភាគីទាំងសងខាងមិនឯកភាពគ្នាតុលាការប្រជាជនត្រូវសម្រេចសេចក្តីបើជនដែលទទួលអាហារកិច្ចរៀបអាពាហ៍ពិពាហ៍ថ្មីទៀតជននោះឈប់មានសិទ្ធិទទួលអាហារកិច្ចទៀតហើយមាត្រា77តុលាការប្រជាជនខេត្តក្រុងអាចកែប្រែដោយបង្កើនឬបន្ថយកម្រិតអាហារកិច្ចបានបើមានសំណុំពររបស់ភាគីម្ខាងការបង្កើនឬបន្ថយកម្រិតអាហារកិច្ចនោះត្រូវធ្វើឡើងតាមលទ្ធភាពនៃភាគីដែលផ្ដល់អាហារកិច្ចនិងតាមសេចក្តីត្រូវការនៃភាគីដែលទទួលអាហារកិច្ចអាហារកិច្ចអាចផ្ដល់ឲ្យជាទឹកប្រាក់ឬជារបស់មាត្រា78ការមិនព្រមបង់អាហារកិច្ចដោយបានចែងខាងលើនេះចាត់ទុកជាបទល្មើសព្រហ្មទណ្ឌដែលនឹងត្រូវផ្តន្ទាទោសតាមច្បាប់ជាធរមានបើកាលណាមានភស្តុតាងបញ្ជាក់ថាជនដែលត្រូវផ្ដល់អាហារកិច្ចនោះមិនស្មោះត្រង់តារាងនៃថ្នាក់ញាតិភាពចំពោះខ្សែផ្ទាល់ក៏ដូចជាសាខាញាតិសុទ្ធតែមានញាតិលោហិតនិងញាតិពុនញាតិលោហិតញាតិដែលមានឈាមជាមួយគ្នាញាតិពុនសាច់ថ្លៃបងថ្លៃប្អូនថ្លៃឪពុកម្ដាយក្មេកនិងកូនប្រសាជីតា
ជីដូនក្មេកនិងចៅប្រសាសាខាញាតិដែលចែកចេញជាមេធៀងពីអ្នកបង្កើតរួមដូចជាមីងមាក្មួយបងប្អូនបង្កើតបងប្អូនជីដូនមួយបងប្អូនបង្កើតកូនដែលកើតពីឪពុកម្ដាយជាមួយគ្នាគឺរួមឪពុកម្ដាយឬរួមតែឪពុកគឺឪពុកជាមួយគ្នាម្ដាយទីតីឬក៏រួមតែម្ដាយគឺម្ដាយជាមួយគ្នាឪពុកទីតី